មណិកស្មានបានមកមួយរយៈអតីតប៉ៃកភីបប្រគួត X Fighter ធ្លាក់ខ្លួនកើតជំងឺមួយនេះរហូតដល់ត្រូវសង្គ្រោះមិនតាន់ភ្លាមភ្លាមបងប្អូនជាទីគ្រប់រອບអានមណិកស្មានតល់ទៅសប៉ៃកភីប X Fighter រូបនេះបាយជាកើតជំងឺដល់អាក្រក់បែបនេះតល់ទៅសរឿងរ៉ាវដែរបង្កឲ្យមានការចាប់អារម្មណ៍ជាមួយនឹងប៉ៃកភីបដែលមានសម្លេងល្អម្នាក់ដែលធ្លាប់ប្រកួតប្រជែងនៅក្នុងកម្មវិធីលំដាប់ថ្នាក់ពិភពលោកគឺ X Fighter Cambodia នៅក្នុងពេលនោះផងដែរទទួលបានដល់ការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលរុកគេខ្លាំងទៅជាតារាចម្រៀងម្នាក់ដែលកំពុងតែមានការចាប់អារម្មណ៍នៅលើបណ្ដាញសង្គមស្រាប់តែថ្មីបាក់ថ្មីម៉ាករុកគេនឹងក៏បាត់មុខមួយរយៈឥឡូវនេះឃើញឡើងវិញហើយប៉ះជាបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងណាស់ក្រោយពេលដែលឃើញមកក៏មកស្ពាយជាមួយនឹងជំនឿដល់គួរឲ្យព្រួយបារម្ភមួយដែលកើតទៅលើខ្លួនរបស់បែកពីបអិចវ៉ិចទ័រនោះនេះ យ៉ាងណាក៏ដោយដូចនៅតាមក្រមឲ្យប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀតពុកម៉ែបងប្អូនជាទីគោរពរាប់អានគិតគិតទៅជីវិតនិងការរស់នៅរបស់មនុស្សមើលມັນឃើញនោះទេការប្រែប្រួលស្ទើរតែរៀងរាល់ថ្ងៃនិងស្ទើរតែគ្រប់ពេលវេលានិងគ្រប់ម៉ោងទៅហើយការប្រែប្រួលរបស់មនុស្សនេះ ឬដោយសារតែបញ្ហាមនុស្សម្នាក់ម្នាក់មានជំងឺផ្សេងផ្សេងគ្នាគួរឲ្យព្រួយបារម្ភដូចជាអតីតប៉ៃកាភីប eigenvector នេះជាដើមឥឡូវមកយងទៅតាមការបញ្ជាក់គាត់នឹងបែរជាមានជំងឺបែបនេះទៅវិញហើយគឺជាជំងឺដ៏គួរឲ្យព្រួយបារម្ភនិងប៉ះពាល់ដល់អាយុជីវិតថែមទៀតមកយងទៅតាមការបញ្ជាក់ជាការពិតណាស់នៅពេលថ្មីថ្មីនេះមានរឿងដ៏គួរឲ្យភ័យបារម្ភមួយក្រៅពីដែលស្ងាត់ស្ងាត់ពីអតីតប៉ៃកាភីបប្រឡងកម្ពុជាចម្រៀងលំដាប់ថ្នាក់ពិភពលោក Exit Factor Cambodia លោកអ៊ូកឹមសាលក្រោយពេលដែលស្ងាត់ពីការប្រកួតមួយរយៈបាយចេះលិចធ្លាយថាធ្លាក់ខ្លួនជួញធ្ងន់រហូតត្រូវការចូលមន្តីពេទ្យសង្គ្រោះភ្លាមភ្លាមនេះបាយយងទៅតាមអាចារ្យកញ្ញានៅ Facebook មួយដែលមានឈ្មោះថាពុតតារានៅក្នុងនោះផងដែរបានៀបរបឲ្យដឹងថាឃើញគាត់នឹងពុតជាអាណិតខ្លាំងណាស់អ៊ូកឹមពិសាលបាយយងទៅតាមការបញ្ជាក់បងប្អូនមានចិត្តនិងមានសុធាចង់ជួយគាត់ដោយតាមផង ន <named> ៅក្នុងនោះផងដែរមានតែសូមជំនួយតកតងទាំងអស់គ្នាតែបណ្ដរដែរគាត់នឹងឯមានតែបានជំនួយពីបងប្អូនទៅបែករួចជីវិតបានមួយរៀលក្តីពីររៀលក្តីទៅតាមកម្លាំងសទ្ធាច្រាសឆ្លាចរយ៉ាងណាក៏ដោយបងអូនខ្ញុំនឹងគាត់នឹងជាសមាជិកព្រះវិហារផងឲ្យជីវិតគាត់គឺពឹងលើបងប្អូននៅក្នុងនោះបងប្អូនអាចធ្វើការ សរុបតាមកម្លាំងសធាតាម Wing ក៏បានគឺមានដូចជា0475 52និង43នៅក្នុងនោះផងដែរបាទយងតតាមការបញ្ជាក់របស់បរិការខាងលើបានបញ្ជាក់ថាគ្រួសាររបស់គូក៏ពិតជាលំបាកខាងណានៅពេលបច្ចុប្បន្ននិងបាទយងតតាមការបញ្ជាក់មនុស្សល្អនឹងតទៅជូនណាហើយការផលនេះផងដែរសូមបងប្អូនជួយសេះតាមប្រភពបានឲ្យដឹងថា អូក comisa មានជំងឺ malaria គឺជំងឺរលាកស្រោមខួរក្បាលនេះគឺជាជំងឺមួយដែលធ្ងន់ដែលអាចបណ្ដាលឲ្យប៉ះពាល់ដល់អាយុជីវិតគ្រប់ពេលដូច្នេះព័ត៌មាននេះមានប្រយោជន៍ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតសូម subscribe នឹង like